នេះគឺជាស្ពានដែលខ្ពស់ជាងគេនៅក្នុងប្រទេសកម្ពុជាម៉ានីកាពិតជាសប្បាយចិត្តមែនទែនដែលបានមកឆ្លងស្ពាននេះលើកដំបូងដែលស្ពាននេះមានកម្ពស់90ម៉ែត្រនិងប្រវែងជាង500ម៉ែត្រស្ថិតក្នុងឃុំអូសោមស្រុកវាលវែងខេត្តពោធិ៍សាត់ដែលបានដាក់ឲ្យប្រើប្រាស់សាកល្បងនៅក្នុងអំឡុងពេលចូលឆ្នាំខ្មែរហើយដើម្បីបានទៅដល់ស្ពានខ្ពស់នោះម៉ានីកាក្រោកតាំងពីទៀបភ្លឺបងដោយជិះតាមផ្លូវជាតិលេខ5កាត់តាមខេត្តកំពង់ឆ្នាំងហើយតែស្ពានតាមដងផ្លូវបងអើយពិតជាស្រស់ស្អាតមែនទែនខេត្តកំពង់ឆ្នាំងហ្នឹងក៏សម្បូរដើមត្នោតដែរបងសូម្បីតែផ្លូវក៏ស្អាតស្រួលជិះមែនទែនជិះបានបន្តិចក៏មកដល់ខេត្តពោធិ៍សាត់ដែរបងប៉ុន្តែម៉ានីកាបានចូលក្រុងឯងបងត្រូវជិះទៅតាមផ្លូវលេខ55ដើម្បីទៅស្វែងរករង្វង់មូលក្រូចពោធិ៍សាត់នេះបងហើយយើងបត់ទៅរកស្រុកវាលវែងបើនិយាយពីទេសភាពស្រុកវាលវែងវិញម៉ានីកាឲ្យ10លើ10តែបើថងសម្រាប់ដែលដាក់តាមដងផ្លូវនេះវិញបងម៉ានីកាឲ្យ11លើ10ពួកអីពណ៌ឡើងខ្ជិលមែនតែនហើយសំខាន់មានជាហោហែតាមដងផ្លូវធ្វើឲ្យផ្លូវកាន់តែស្រស់ស្អាតកាត់បន្ថយសម្រាប់បានច្រើនមែនតែនចឹងបងប្អូនពូមីងកុំភ្លេចចោលសម្រាប់ក្នុងធុងទាំងអស់គ្នាណាហើយបានបន្តិចយើងក៏មកដល់ស្រុកវាលវែងល្មមឲ្យតែមកដល់ទីនេះម៉ានីកាតែងតែនឹកឃើញដល់ពេលដែលថតរឿងកាលពី2-3ឆ្នាំមុនពេលហ្នឹងគឺសប្បាយមែនតើបងដោយសារម៉ានីកាបានឃើញទេសភាពស្រស់ស្អាតហើយបានជួបបងប្អូនអ្នកស្រុកវាលវែងអ្នកខុំប្រម៉ោយពួកគាត់រស់រាយរាក់ទាក់មែនតើហើយនៅពេលដែលបងឃើញរូបដំរីច្រើននេះគឺមានន័យថាមកដល់ខុំប្រម៉ោយបងហើយឥឡូវម៉ានីកាហូតទៅមកបន្តិចដើម្បីទៅរកទិញមាន់អាំងហើយទេសភាពតាមដងផ្លូវដូចបងបានឃើញអីស្រស់ស្អាតដូចគំនូរអញ្ចឹងឥឡូវដល់កន្លែងលក់មាន់អាំងហើយបងប៉ុន្តែសោកស្ដាយមែនតើអស់មាន់នៅលេងសល់តែទាអញ្ចឹងម៉ានីកាក៏សម្រេចចិត្តថាទិញទាទៅពួកឯងមើលទៅតំណងដែរដោយសារតែអត់មានពេលវេលាគ្រប់គ្រាន់ក៏បត់ជើងហូបបាយនៅក្នុងឡានតែម្ដងបងបើនិយាយពីរសជាតិវិញគឺឆ្ងាញ់មែនតើដោយសារតែបានហូបបាយបដាមើលទេសភាពតាមដងផ្លូវបដាជីវិតពិតជាមានន័យមែនបងនិយាយទៅថ្ងៃនេះគឺម៉ានីកាមានជិះទៅដើរលេងណាទេគឺជិះមើលទេសភាពតែម្ដងដោយសារតែទេសភាពស្អាតបែបហ្នឹងមិនមែនអាចឃើញរាល់ថ្ងៃទេហើយផ្លូវដែលម៉ានីកាជិះនេះគឺពីស្រុកវាលវែងទៅខេត្តកោះកុងហើយពេលដែលបងមកដល់ឃុំអូសោមបងជិះតែបន្តិចទៀតនឹងដល់ស្ពានដែលខ្ពស់ជាងគេហើយថ្ងៃនោះដែរម៉ានីកាបានឃើញបងពូមីងមកឆ្លងស្ពាននេះលេងច្រើនមែនតើឡើងដូចហែកធិនអញ្ចឹងម៉ានីកាហ៊ានឈប់ថតលើស្ពាននេះបងព្រោះខ្លាចស្ទះអញ្ចឹងក៏ជិះមកក្រោមបន្តិចដើម្បីស្រួលថតរូបជូនបងទស្សនាម៉ានីកាលើថាស្ពាននឹងចិត្តឲ្យប្រើប្រាស់ជាផ្លូវការបងប៉ុន្តែឥឡូវនឹងប្រហែលជាត្រូវបិទមួយរយៈតូចសិនដើម្បីបង្ខំការសាងសង់នៅសល់ម៉ានីកាក៏បានថតរូបមួយចំនួនដែរបងមានទាំងស្ទាយពាក់វ៉ែនតាតែមើលទៅមកគួរឲ្យខ្លាចពេកក៏ដោះចេញវិញតែសំខាន់នៅទីនោះស្រស់ស្អាតអត់ខ្វះកន្លែងថតទេម៉ានីកាក៏បានជួបបងនៅទីនោះស្ដាយបានថតជាមួយពួកគាត់សំខាន់ផ្លូវដែលធ្វើដំណើរចេញពីស្រុកវាលវែងទៅខេត្តកោះកុងគឺធ្វើរួចទេបងចឹងបងឲ្យធ្វើដំណើរដែលងាយស្រួលប៉ុន្តែផ្លូវរាងខ្ពស់ហើយមានការបត់បែនច្រើនចឹងសូមបងធ្វើដំណើរដោយប្រុងប្រយ័ត្នខ្ពស់ហើយនឹងចេះអធ្យាស្រ័យគ្នានៅតាមដងផ្លូវម៉ានីកាមានអីនិយាយច្រើនទៀតទេបងឲ្យធ្វើដំណើរមកគយគន់ទេសភាពដោយខ្លួនឯងបានជំរាបលាបងពូមីងសូមឲ្យមានសំណាងល្អនិងសុវត្ថិភាពទាំងអស់គ្នា